bà sân chỉ dân mưa lầm bì ẹn dạ bọt ở bà Campuchia nơi khnông cả đọc srai bánh hà phù miên đi xem kết hà chỉ tu tư dân ai mơ khơi nơi khnông lạc khả năng ai kết tàu chỉ tràn chiêng khnông niềm chỉ đầm nàng anh đang tìm mùi anh đang chỉ cho ca sân kê đọc chồng môn nâng xem chơi xùm nua thật ta lộp mình ông leng nâng sạp lộp vì dụ đoàn trẻ hôn sàn ớt xem chong lược chùm nọt mùi chùm nuồn đại khiêm sân kết khơi tệ tông cho mối năng ẩn dạng bọt nơi khăn ông ca thư ca tu ở bọc Campuchia từ căn bà tế phố mía hay năng tệ tập hiệp xem xe tiện đại Campuchia khăn ông nêm chìa bà thiên à diễn hay năng à diễn luôn ai đã bán thư chung vinh cả đọc sài bị biết nơi mì dân mà ở bây được chúng ta mơ khơi nhờ bà sân chỉ dương mơ tới tệ tông cho mối năng ឥរិយាបថ កម្ពុជា នៅ ក្នុង ការ ដោះ ស្រាយ ជម្លោះ មីយ៉ាន់ម៉ា នេះ ខ្ញុំ គិត ថា យើង មិន អាច ដាក់ បន្ទុក ទៅ លើ កម្ពុជា ថា ឲ្យ កម្ពុជា ត្រូវ តែ ដោះ ស្រាយ ទេ ប៉ុន្តែ អ្វី ដែល កម្ពុជា អាច ធ្វើ បាន ហើយ មាន ការ ប្រុង ប្រយ័ត្ន នោះ គឺ ឥរិយាបថ ការ ទូត របស់ ខ្លួន ជុំ វិញ ការ ដោះ ស្រាយ ខ្ញុំ មើល ឃើញ ថា កម្ពុជា អាច មាន ជម្រើស មួយ ចំនួន នៅ ក្នុង ការ ធ្វើ ប៉ុន្តែ ឥរិយាបថ ចុង ក្រោយ នេះ ដែល កម្ពុជា បាន ធ្វើ ខ្ញុំ គិត ថា chị ấy thì dạng bắt mũi đã chuông chuông từ lời tất tập hiệp cả tụt đã được không nút trong ai vui đồng lại từ lời chúng nói tuy mình này thà ấy thì dạng bắt cả tụt rồi bắt Campuchia phơ nó cứ riêng cháu dương hạt thà riêng cháu ấy tí pi nó cứ miền là khi nãy riêng mình cháy mình chặt tốn hay mình miền cà mọt chọt trong lực bạn này đời xa tay nó không đam khai thân ô trang bì bòn mà phê môi nó miền ca chơi thôi tôi sẽ nặng cạnh rồi bỏ ở nặng đặc nôm để dương hai tháng đại là các hàng phía kia Campuchia rồi tham bị bán bán hai tháng rồi mình trai ca bỏ được tê rồi bỏ xã hạ phía bị dần mà nhưng anh ấn cứ chưa chúng nói mùi đại sống khăn này sống khăn nhắn mắt nước bê để dương prai chung một ha xã hạ phía bị dần mà ở xa thiệt nặng rồi xã hạ phía bị dần mà nó miền này thay dương bán tổ tu school từ lỡ រដ្ឋាភិបាលរបស់លោកមីនអងឡាំងហើយនៅក្នុងពេលដែរនៅក្នុងពេលដែររដ្ឋាភិបាលរបស់យោធារបស់មីយ៉ាន់ម៉ានឹងកំពុងតែប្រទីបន្ទុងទៅលើការតស៊ូស្គាល់ភាពស្របច្បាប់នៅក្នុងប្រទេសភូមាចឹងអានឹងគឺជាទិដ្ឋភាពមួយខ្ញុំគិតថាវាអាចជាកំហុសឆ្គងការទូតមួយដែលការប្រើប្រាស់ពីរបស់យើងនឹងគឺមិនមានការប្រុងប្រយ័ត្នទេចឹងនៅពេល ដែលភាគីទី2កំពុងតែប្រទីនប្រទុងចំពោះការទទួលស្គាល់រដ្ឋាភិបាលរបស់ខ្លួនដែលយើងបានហៅជាសកថាNUG ឬក៏រដ្ឋាភិបាលបង្រួបបង្រួមជាតិរបស់មីយ៉ាន់ម៉ានោះអញ្ចឹងអានោះវាគឺជាទិដ្ឋភាពមួយទៀតដែលវាធ្វើឲ្យភាគីម្ខាងនឹងអាចមានប្រៀបជាងភាគីម្ខាងទៀតអានោះចំណុចទី1ចំណុចទី2ខ្ញុំឃើញយើងប្រើកាយវិការលឿនពេកនៅក្នុងការចូលខ្លួនទៅដោះស្រាយ បញ្ហាមានយ៉ាងណាខ្ញុំគ្រប់គ្រងចំពោះអរិយាប័ត្រកម្ពុជាដែលមានឆន្ទៈហើយបដិញ្ញានៅក្នុងការដោះស្រាយប៉ុន្តែការដែលផ្ដោតតម្លៃការទូតនៅក្នុងវគ្គដំបូងឬក៏ការចាប់ផ្ដើមហ្នឹងខ្ញុំគិតថាកម្ពុជាហាក់ដូចជាធ្វើការទាំងឆៅពេកទាំងឆៅពេកហ្នឹងដូចយើងបានដឹងហើយថារយៈពេលប្រហែលខាងមុខហ្នឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងមានការទៅទស្សនៈ នៅក្នុងប្រទេសភូមាអញ្ចឹងអាកន្លែងហ្នឹងនៅពេលដែលមានគេហៅថាទស្សនកិច្ចការទូតជាផ្លូវការនៅក្នុងកម្រិតខ្ពស់អញ្ចឹងវាអាចមានន័យថាយើងហ្នឹងគឺទទួលស្គាល់រដ្ឋាភិបាលយោធាបាត់បាទអញ្ចឹងអរិយាប័ត្រការទូតពីរហ្នឹងខ្ញុំគិតថាវាសំខាន់ហើយកម្ពុជាបានធ្វើប៉ុន្តែយើងគិតថា វាជារឿងមួយដែលធ្វើឲ្យកម្ពុជានឹងទទួលរងនៅការរិះគន់ហើយជាក់ស្ដែងដោយយើងបានឃើញអញ្ចឹងខ្ញុំសោកស្ដាយចំពោះពលរដ្ឋភូមិដែលបានយករូបលោកនាយករដ្ឋមន្ត្រីយកទៅដុតខ្ញុំគិតថាទោះបីយ៉ាងណាក៏លោករដ្ឋមន្ត្រីហ្នឹងក៏ជាតំណាងប្រជាដែរហើយដូចខ្ញុំបានឡើងអញ្ចឹងអឺបាទមួយដែលជនពូពីហ្នឹងគឺកំពុងតែរងទុកហើយបើយើងមើលអំពីចំណាត់តាំងពីមានការធ្វើប្រហារហ្នឹងកំពើនេះហើយអញ្ចឹងប្រជាពលរដ្ឋហ្នឹ
ទួលស្គាល់នៅរដ្ឋាភិបាលរបស់លោកមីនអងឡាំងហ្នឹងអញ្ចឹងអាហ្នឹងគឺជាចំណុចសំខាន់ដល់ពេលយើងចូលខ្លួនទៅដោះស្រាយហើយយើងអត់បានមើលទៅលើចំណុចសំខាន់សំខាន់អញ្ចឹងខ្ញុំគិតថាការជិះឲ្យឆ្ងាយពីការរិះគន់គឺมันអាចទៅរួចទេចំពោះអរិយាប័ត្រការទូតរបស់កម្ពុជា។